បាទពុកម៉ែបងប្អូនបាទ Toyota Corolla ឆ្នាំផលិតឆ្នាំ96ណាពុកម៉ែបងប្អូនបាទទើបតែចូលស្តុបថ្មីបាទបងប្អូនអើយឥឡូវនឹងដាក់លាងម៉ាស៊ីនបោកពូកសម្អាតប៉ូលីឲ្យមកស្អាតបងប្អូនបាទយ៉ាន់ហើយសវកនៅថ្មីថ្មីបងប្អូនណាបាទតម្លៃធូរមែនតើបាទតម្លៃធូរមែនតើបាទចឹងអ៊ំពុំមីងបងបងដែលមានបំណងស្ប៉ាស្វែងរកឡានបាទចង់បានឡានយកទៅជិះលក្ខណៈគ្រួសារបាទដើរលេងដើរកំសាន្តបាទដំណើរចិត្តឆ្ងាយបានបងប្អូនសុខភាពមែនតើជាមួយនឹងបាទ Toyota Corolla បងប្អូនបាទផ្លាកលេខនៅសំណុំស៊ីនបាទប្រភេទចង្គៀងនៅកចង្គៀងស៊ីនដូចគ្នាបាទអញ្ចឹងពុកម៉ែបងប្អូនណាឡាននេះមានឯកសារគ្រប់ណាបងប្អូនណាបាទឡានមានឯកសារគ្រប់បាទយ៉ាន់ហើយសម្បកថ្មីបាទអញ្ចឹងពុកម៉ែបងប្អូនប្រភេទឡានដែលស៊ីសាំងតិចបងប្អូនផ្លូវក៏តិចដែរបាទកម្រិតនៃការស៊ីសាំង100គីឡូតែ7លីត្រទេហើយជាមួយនឹងការបងប្អូនផ្លូវមួយឆ្នាំត្រឹមតែ100,000បាទអញ្ចឹងចំណាយតិចសំរុំសម្រាប់បងប្អូនដែលមានចំណូលទាបបាទគិតថាចង់បានឡានជិះជាលក្ខណៈគ្រួសារបាទគឺល្មមប្រើតែម្ដងបងប្អូនបាទល្មមជិះបងប្អូនណាបាទនេះមកមើលជាមួយនឹងរូបរាងគេស្អាតបងប្អូនណាបាទរូបរាងស្អាតទឹកថ្នាំស្អាតបាទឡានអត់មានប្រវត្តិបុកឡាប់ទេបងប្អូនបាទឡានអត់មានប្រវត្តិបុកឡាប់ទេហើយឥឡូវនេះក៏បានរៀបចំបាទស្អាតហើយបាទជាមួយនឹងការបដូរប្រេងម៉ាស៊ីនបាទបដូរប្រេងប្រាំងប្រេងបូមចកោតហើយមកស្អាតអស់បាទអញ្ចឹងគឺអាចឡើងទីផ្សារបានហើយបងប្អូនបាទនេះមកលេងជាមួយនឹងដៃទ្វារក្រូមេហើយបាទដៃទ្វារក្រូមេហើយជាមួយនឹងធ្នឹមដាស់ទ្វារនេះធ្នឹមបច្ឆោតនេះក៏លេងហើយស្អាតណាបាទតទឹកមកឈុតបងប្អូនបាទគ្រឿងក្នុងមកក្រោយខ្ចីបងប្អូនណាបាទហើយមកមើលគ្រឿងក្នុងប្រភេទក្នុងលឿងបាទយើងមើលទៅស្រស់មែនតើបងប្អូនបាទប្រភេទក្នុងលឿងបាទសាច់ជាងឯសាសាណាបងប្អូនអើយបាទនេះមកមើលកស៊ូតទឹកបាទអត់មានបែកអត់មានប្រេះទេបាទអញ្ចឹងអត់ភ័យអត់បារម្ភបាទជីកកាត់ភ្លៀងលិចទឹកលិចអីអត់មានទេណាបងប្អូនបាទនៅកស៊ូតទឹកស្អាតបាទសាច់តាបលោក៏នៅអែនដែរបងប្អូនបាទឆ្នាំផលិត96ប្រភេទក្នុងលឿងបាទយារុំពេញនិយមបាទប្រភេទក្នុងលឿងហ្នឹងយារុំគឺពេញនិយមមែនតើឲ្យមកមើលជាមួយនឹងពងចកោតដែរបងប្អូនបាទពងចកោតស្អាតបងប្អូនណាបាទពងចកោតបាទលេងស្រោមចកោតឲ្យស្អាតបាទជាមួយនឹងបាទស្រោមពូកស្អាតបាទស្រោមពូកអីក៏ស្អាតដែរបងប្អូនបាទសំខាន់ជាមួយនឹងជាងជំនាញបាទបានសាក់តែឲ្យនេះប្រអប់បាទប្រអប់អីនៅស្អាតណាបាទប្រភេទលេខអូតូណាបងប្អូនណាបាទនេះប្រភេទលេខអូតូអញ្ចឹងបងប្អូនអ៊ំពុំមីងដែលមិនទាន់ស្ទាត់ជំនាញក្នុងការប្រើប្រាស់ឬក៏បើកបោអីក៏អាចប្រើប្រាស់បានដែរបាទប្រភេទលេខអូតូហើយបើសិនជាពុកម៉ែបងប្អូនមិនទាន់ស្ទាត់ជំនាញក្នុងការបើកបោទៀតក៏កាន់តែស្រួលបងប្អូនណាអាចឃ្លាំងមានជាងជំនាញបាទក្នុងការបង្ហាត់បង្រៀនបន្ថែមជូនពុកម៉ែបងប្អូនឲ្យយល់ដឹងពីរបៀបនៃការបើកបោផ្ទាល់តែម្ដងបងប្អូនណាបាទសំខាន់ម៉ាស៊ីនត្រជាក់បងប្អូនណាបាទសំខាន់គឺម៉ាស៊ីនត្រជាក់បាទបាទឥឡូវខ្ញុំមកបង្ហាញខាងក្រោយបន្តទៀតបាទបាទបងប្អូនបាទលើបើកមកទ្វារខាងក្រោយទៀតបងប្អូនណាបាទនេះមកមើលគ្រឿងជាប់សាច់ជាងបងប្អូនហើយបាទចង់និយាយថាឡានតតថ្មីអញ្ចឹងបងប្អូនសំណុំអញ្ចឹងបានទិញយកមកលក់បងប្អូនណាបាទហើយនេះមកមើលកស៊ូដែរមកមើលកស៊ូបាទមកមើលតតទឹកបាទស្អាតស្អាតណាបងប្អូនណាបាទកស៊ូតតទឹកស្អាតស្អាតគ្រឿងជាប់សាច់ជាងក៏អីស្រោមពូកបាទសាច់ដៃតិចបាទមកមើលស្រោមពូកបងប្អូនបាទទាំងមុខទាំងក្រោយមកជុំបងប្អូនហើយបាទអញ្ចឹងអំពុំមិញណាតម្លៃជាង3000ដុល្លារតិចតួចទេបងប្អូនណាបាទតម្លៃជាង3000ដុល្លារតិចតួចទេសម្រាប់ឡានបាទ Toyota Corolla បងប្អូនបាទមកមើលបងប្អូនបាទទាំងគ្រឿងជាប់ទាំងសាច់ជាងបាទពងចកោតបាទហើយឡានប្រភេទឡានបាទក្នុងលឿងបាទគ្រឿងជាប់ស្អាតអត់មានបាក់បែកអត់មានខូចខាតទេបងប្អូនណាបាទលេខគឺប្រភេទលេខអូតូបងប្អូនបាទហើយប្រអប់ឯនៅស្អាតណាបងប្អូនបាទប្រអប់ប្រវ៉ាន់ស្នូប្រអប់ប្រាំងដៃហ្នឹងគឺនៅស្អាតស្អាតមែនតើបាទសំពូកមកស្អាតមកជុំហើយដូចខ្ញុំបញ្ជាក់ចឹងបងប្អូន
យើងអាចជិះគ្នាបាន4ទៅ5នាក់បាទឬក៏6នាក់តាមមេតូចណាបាទហើយខាងក្រោយនេះគឺយើងអាចដាក់វ៉ែវ៉ាន់បានទៀតបងប្អូនណាតែសំខាន់គឺខាងក្រោយដាក់វ៉ែវ៉ាន់បានស្ទប់បច្ចៈបងប្អូនគឺ stop scene បាទ stop scene នេះឃើញតែអញ្ចឹងទេបងប្អូនអត់ងាយស្លេកស្លក់ទៅណាទេណាបងប្អូនណាបាទឃើញតែអញ្ចឹងទេអត់មានងាយស្លេកស្លក់ទៅណាទេបាទ stop scene បាទហើយមកមើលបាទបងប្អូននេះនេះមកមើលបាទខ្ញុំចង់បង្ហាញពុកម៉ែបងប្អូនថាបើសាច់ដែកមិនផែនប៉ុណ្ណឹងបងប្អូនយកទៅប្រើ10ឆ្នាំទៀតអត់ពុកទេបងប្អូនណាឡានសាច់ដែកប៉ុណ្ណឹងបាទយកទៅប្រើ10ឆ្នាំទៀតក៏អត់ពុកដែរអត់ច្រេះទេបងប្អូនបាទបាទធានាមកខ្ចីនេះបាទកង់សាគូសោដុយមានមកកាផ្លេណាបងប្អូនណាបាទសម្រាប់កង់សាគូសោដុយមានមកកាផ្លេទឹកឆ្នាំនេះអត់ទាន់មានប៉ះឆ្នាំបាញ់ឆ្នាំអីទេបងប្អូនណាបាទអត់ទាន់មានប៉ះឆ្នាំបាញ់ឆ្នាំទេបងប្អូនបាទបាទឥឡូវខ្ញុំទៅបង្ហាញខាងមុខទៀតបាទបាទបងប្អូននេះមកបង្ហាញបាទផ្នែកខាងឆ្វេងបាទនេះគ្រឿងជ័រសាច់ជាងបងប្អូនហើយបាទទាំងឆ្វេងទាំងស្ដាំមកជុំបាទគ្រឿងក្នុងក្លុកលៀតស្អាតបាទស្រោមពូកទាំងឆ្វេងទាំងស្ដាំនេះនៅមកខ្ចីមកខ្ចីបងប្អូនហើយបាទនេះនៅមកខ្ចីញ៉ៃបាទអញ្ចឹងអំពុំមីងដែលមានបំណងណាបាទស្វែងរកឡានបាទមិនដឹងទៅទិញនៅកន្លែងណាដែលចង់បានឡានស្អាតស្អាតឡានសនំសនំអញ្ចឹងហ្នឹងបងប្អូនណាអាចមកមើលឡានឃ្លាំងសុខហេងបានបាទធានាជូនទាំងតម្លៃបាទធានាជូនប្រភេទឡានស្អាតមិនមានប្រវត្តិបុកកលាប់ទេបងប្អូនណាណាមកមើលសាច់ដែកបាទលេខកូដតែមឯងនៅខ្ចីខ្ចីដល់បងប្អូនហើយបាទលេខកូដតែមនេះមកមើលតែមធ្នឹមឯងបងប្អូនណាបាទតែមធ្នឹមបងប្អូនបាទហើយឡាននេះបងប្អូនណាសាច់ឈាមស្អាតបងប្អូនបាទឡាននេះសាច់ឈាមស្អាតម៉ាស៊ីននេះជន់ស្ទុះមែនតើបងប្អូនអើយបាទត្រជាក់ត្រជាក់បាទអញ្ចឹងបាទពុកម៉ែបងប្អូនបាទយើងឃើញហើយបាទសពយើងឥឡូវជូនទៅក្តៅក្តៅជូនគេភ្លៀងបាទក្តៅភ្លៀងក្តៅភ្លៀងតែម្ដងបាទអញ្ចឹងសម្រាប់ការធ្វើដំណើរបាទផ្លូវចិត្តផ្លូវឆ្ងាយបាទមានផលលំបាកណាស់បងប្អូនអញ្ចឹងអំពុំមីងណាអាចមកមើលបានណាបាទឡានតម្លៃធូរធូរទេបាទត្រឹមតែជាង3000ទេបងប្អូនបាទឥឡូវនេះខ្ញុំមកបង្ហាញជាមួយនឹងប្លុកម៉ាស៊ីនបន្ថែមទៀតបងប្អូនណានេះបងប្អូនបាទមកមើលប្លុកម៉ាស៊ីនបាទនេះម៉ាស៊ីនរៀបចំឲ្យស្អាតបាទយំម៉ាស៊ីនរៀបចំឲ្យស្អាតហើយគឺប្រភេទម៉ាស៊ីនស្ងាត់បាទជន់ស្ទុះណាបងប្អូនបាទនេះមកមើលសាច់ម៉ាស៊ីនបងប្អូនអើយបាទសាច់ម៉ាស៊ីនខ្ចីបាទសាច់ម៉ាស៊ីនសនំនេះបិចសាំងបងប្អូនណាបាទបិចសាំងបាទសាច់ម៉ាស៊ីននេះនៅខ្ចីមែនតើបាទសាច់ដែកក្លុកលៀតនេះនៅសិនសិនណាបងប្អូនណាបាទសាច់ដែកក្លុកលៀតនៅសិនសិនបាទប្រភេទម៉ាស៊ីនស៊ីសាំងតិចបងប្អូនអើយបាទម៉ាស៊ីននេះស៊ីសាំងតិចណាបងប្អូនបាទនេះមកមើលប្រព័ន្ធភ្លើងនេះដំណើរការទាំងអស់បងប្អូនណាបាទអញ្ចឹងខ្ញុំបាទសូមធ្វើការបង្ហាញត្រឹមតែប៉ុណ្នេះផងដែរបាទជាមួយនឹង Toyota Corolla បាទស៊េរីឆ្នាំផលិតឆ្នាំ96ឡានពណ៌ទឹកមាសបងប្អូនណាសាឡាញ់ពេញចិត្តអាចមកមើលឡើងដល់ឃ្លាំងដល់ក្រាស់ផ្ទាល់បាទចរចាតម្លៃជាក់ស្ដែងបងប្អូនណាបាទធានាជូនតម្លៃធូរតម្លៃក្រុមទីផ្សារជាមួយនឹងការលក់មានការធានាលើឡានអត់មានប្រវត្តិបុកកលាប់កាត់តឬក៏ជាមួយនឹងការធានាឡានដែលមានឯកសារគ្រប់ត្រឹមត្រូវដល់បងប្អូនណាបាទអញ្ចឹងបងប្អូនបាទពេញចិត្តកុំភ្លេចណាសៀមមួយសៀមមួយបាទដើម្បីចែកចម្លែកវីដេអូនេះទៅបងប្អូនយើងទាំងអស់គ្នាជាមួយនឹងពលមានឡានល្អល្អតម្លៃធូរធូរតម្លៃក្រោមទីផ្សារបងប្អូនណាបាទកុំភ្លេចបាទសៀមមួយសៀមមួយបាទ